អូមកអូនរាល់ថ្ងៃរៀនពេទ្យអី ខ្ញុំរៀនទី10 រៀនទី10ចេះសំឆ្នាំដែរ អើយយាយយាយធ្វើដូចខ្លាចកៅងាប់ចឹង កូនពេទ្យមិន ដូចភ្លោះដូចភ្លោះហើយតមអីគេ តមតែឆ្នាំកដៅឆ្នាំអីស្មៅទេ ណាអត់ស្ងៀមហ្នឹងដាក់មកចូលចូលដៃឡើយហើយចូល មកមិនដកចាញ់ចឹង ថ្ងៃផ្សេងអត់ចូលចឹង មិនដកទៀតទេអូន ថ្ងៃផ្សេងវាមិនទាន់ចូលកសៃ បើលឿនត្រូវចឹងចាក់ម្ដងអញ្ចឹង ចាក់ហើយញ៉ាណាអ្នកចាក់ ខ្ញុំ អេអត់ទេអត់ទេ ធ្វើដល់កូនពេទ្យល្ងងអីខ្ញុំមើលបានចាក់រាល់ថ្ងៃអញ្ចឹង អូន រកអីយាយ ប៉ានៅដែរក្មួយ រកបានខ្ញុំទៅ នេះមីអូនវាក្តៅខ្លួនហើយរកឲ្យប៉ាមកអូនសំឆ្នាំឲ្យលេបហ្នឹងណា គ្រាន់តែផ្សំឆ្នាំសោះច្បាច់ចាំប៉ាខ្ញុំ ហើយចុះមីអូនចេះសំដែរ កូនពេទ្យរឿងអីមិនចេះ អូមកអូនរាល់ថ្ងៃរៀនពេទ្យអី ខ្ញុំរៀនទី10 រៀនទី10ចេះសំឆ្នាំដែរ អើយយាយគេសំលក់រាល់ថ្ងៃសងយាយធ្វើដូចខ្លាចកៅងាប់ចឹង ខ្លាចដែរហ្នឹងប៉ុន្តែពីណាគេហ្នឹង បងខ្ញុំ កូនពេទ្យដែរ ចា ងាប់អញហើយមកកូនពេទ្យ កូនពេទ្យមិន ដូចភ្លោះដូចភ្លោះ ភ្លុះអី2ឆ្នាំមួយអនាគតទៅប៉ាឲ្យមកឲ្យធ្វើដុកទ័រដូចគ្នា មួយដុកទ័រណាដុកទ័របងអញ្ចឹងនេះសំឆ្នាំឲ្យខ្ញុំមកលេបមកចុះ យកមក យកមកលេប មកលេបមិនបាត់ឈឺ វាខ្លាចហ្នឹងណា ខ្លាចអី ខ្លាចសំត្រូវទៅកូនខ្ញុំមិនទៅបានណាទួខុសត្រូវ ឆ្នាំគេលេបឲ្យជីអីយក3លេប អញ្ចឹង3ក៏3មកអញ្ចឹង និយាយ6000 ហើយលេបប្រហែលដង ហេយាយតែ3លេប3ដងហ៎ លេបពេលណាខ្លះ ព្រឹកថ្ងៃល្ងាចយប់ហ្នឹង ហើយតមអីគេ តមតែឆ្នាំកដៅឆ្នាំអីស្មៅទេ ណែអូនចាំមក ប៉ែតអើយប៉ែត ថៃហ្នឹងចែ អូភ្ញាក់អូនប៉ាទៅណាអូន ប៉ាខ្ញុំអត់នៅទេមានកាយមែនចែ អូកូនចែទៅចាក់ថ្នាំចាក់ថ្នាំមួយថ្ងៃពីរដងឥឡូវចាក់ទឹកម្ដងតែពេលនេះប៉ែតណាត់ជួបម្ដងទៀតហ៎ ហើយចាំបាច់រកប៉ាខ្ញុំ បានណាគេអ្នកចាក់ចុះ ខ្ញុំ មកនេះចាក់កើតដែរ កូនប៉ែតអីទៅល្ងងអី គេមិនចេះចាក់ចាក់ណាអូន សួរមើលថាមានដែនងាប់អ្នកណាមួយនៅចូលមកខ្ញុំខ្ញុំទេសួរប៉ាខ្ញុំថាត្រូវចាក់ថ្នាំអីគេឡូប៉ាចែឈ្មោះអី ឈ្មោះស៊ូយ៉ា ចែអីព្រឹកមាញ់នេះក៏យកកូនមកចាក់ថ្នាំដែរតែចាក់ថ្នាំអីគេឲ្យកូនគាត់ហ៎ចាចាចូលមកចែកុំបារានៅស្ងៀមមើលនៅអត់ស្ងៀមហ្នឹងដាក់មកចូលចូលដៃឡើយហើយម៉ែកាន់ជើងកូនอ่ะ មកមិនដកចាញ់ចឹង ថ្ងៃផ្សេងអត់ចូលចឹង មិនដកទៀតទេអូន វាមិនទាន់ចូលកសៃចូលមិនចឹងមើលដាក់ដៃផ្សេង អូនអូនកើតទេអូនកើតទេឡើងចាក់តំអូនទៅផ្ទះចាំប៉ាមកកើតចាក់ខោរហូតចឹងវងងាប់កូនអត់ប្រយោជន៍ទៅតំអូនកើតទេវងងាប់កូន រកកសៃឃើញហ្នឹងណាចូលហើយណា អូយចៅទ្រាំមកចឹងណាហើយបងអូនអើយបងអូន ថៃហ្នឹង ចៅខ្ញុំក្តៅខ្លាំងហើយបងអូនហើយមេឆ្នាំមីអូនឯងផ្សំឲ្យពីប្រហែល3លេបឥឡូវលេប2លេបហើយក្តៅលើសដើមលវើលវាយនេះ អត់មានចេះខ្លះ អត់មានហ្មង បើលឿនត្រូវចឹងចាក់ម្ដងអញ្ចឹង ចាក់ហើយញ៉ាណាអ្នកចាក់ ខ្ញុំ អេអត់ទេអត់ទេ ធ្វើដល់កូនពេទ្យល្ងងអីខ្ញុំមើលបានចាក់រាល់ថ្ងៃអញ្ចឹង អូយពីលេបពីលេបដល់ក្តៅម្ល៉េះងាប់ចាក់ទៀតអត់ទេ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  ល្ងងអីធ្វើដល់កូនពេទ្យអី អាងតកូនពេទ្យចេះសពឃុំហើយចេះចាក់ឆ្នាំទៀតអត់ទេបងងាប់ចាក់អញអំពើលោកអើយអត់ទេ អត់មិនឃើញមនុស្សចឹងអូយ ថៃហ្នឹងចែ ភ្ញាក់ដល់កូនប៉ែតចឹង រយចែ ប៉ាទៅណាអូន រកប៉ាខ្ញុំទៅ យកកូនមកចាក់ថ្នាំ គ្រាន់មកខ្ញុំចាក់ឲ្យទៅ មកមុននឹងមានបានចាក់ណា ទៅថៃ អូចាក់3 4ដងចាក់ចូលផងហ្នឹង ចាខ្ញុំចាក់ឲ្យចឹង អេអត់ទេ គឺធ្វើដល់កូនពេទ្យទេខ្លាចអី អេអត់ទេកូនប៉ែតមិនមែនប៉ែតណា តំអូនទៅផ្ទះចាំពេទ្យមកអូន អឺតាណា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 អូន ចា ទៅក្រោយដល់ប៉ាតាណាបងតាណាវិញហ្នឹង នាំកូនមកចាក់ថ្នាំមកពេទ្យ អូព្រឹកមិញកូនខ្ញុំចាក់រៀនចាក់ហ៎ អូហ៊ានចាក់ទេពេទ្យចាក់ដកចាក់ដកឡើងសោះដៃកូនខ្ញុំហ្នឹង អូ ពេទ្យកុំចេះតែបដ ாய் ចឹងអាយុជីវិតគេពេទ្យបងថ្ងៃក្រោយមានបញ្ហាអីពេទ្យឯងទទួលខុសត្រូវទៅម៉េច កូនខ្ញុំជាចង់ ពេទ្យឯងកូនចេះចង់ដល់កុំបដ ாய் អាយុជីវិតគេ ហ្នឹងហើយដឹងហើយព្រោះចៅយាយទីតយនោះសំថ្នាំទៅក្តៅលឺដើមដែរហ្នឹងហើយដឹងហើយហើយបានធូរខ្លះនៅពេជ្រស៊ូ អូបានធូរឯងពេទ្យ អូត្រូវចង់ អញ្ចឹងពេទ្យខ្ញុំចង់សួររឿងខ្ញុំមួយមើល ព្រៃម៉ែស្អីដែរ ខ្ញុំសក់ចេះតែជ្រុះហើយស្រួយ ជ្រុងស្រួយ ចាហើយស្បែកក្បាលស្ងួតទៀត អូចង់សួរខ្ញុំថាធ្វើម៉េចធ្វើម៉េចចឹងអី ចា